វាសុខភាពនិងសុខភាពពិភពលោកនៅកន្លែងធ្វើការឆ្នាំនេះមានប្រធានបដផ្តោតទៅលើការការពារជំងឺការងារជាយុទ្ធនាការអន្តរជាតិដែលអង្គការសុខភាពពិភពលោកចង់ផ្តោតអនុសាសន៍ដល់បណ្ដាប្រទេសជាសមាជិកឲ្យជ្រួតជ្រាបនិងបញ្ចេញសកម្មភាពជាក់ស្ដែងដើម្បីធ្វើយ៉ាងណាជួយរក្សាបរិស្ថាននៅកន្លែងធ្វើការឲ្យមានសុវត្ថិភាពពិតប្រាកដនិងបញ្ជៀសគ្រោះថ្នាក់ទាំងឡាយដែលបង្កឡើងដោយការងារ ទំងនយោបាយដែលទួលនេតិសំខាន់ណាស់នៅក្នុងការជួយសម្រេចផែនការសវត្ថិភាពការងារនេះក៏ប៉ុន្តែអង្គការសហប្រជាជាតិក៏ចង់ឲ្យសង្គមទូទៅតាមមូលបានយល់ដឹងនិងចេះការពារខ្លួនឯងការពារសុខភាពនៅក្នុងកន្លែងធ្វើការប្រធានបាតរបស់ទវិភាគពិភពលោកឆ្នាំ2013នេះគឺការការពារជំងឺការងារ ជំងើការងារនៅតែជាបុពហេតុចម្បងនៃមរណភាពដែលបណ្ដាលមកពីការងាររកស៊ីនៅលើពិភពលោកបើតាមការប៉ាន់ប្រមាណរបស់ការិយាល័យអន្តរជាតិផ្នែកការងារក្នុងចំណោមករណីស្លាប់ប្រចាំឆ្នាំចំនួន234000មានប្រមាណតែ321000ប៉ុណ្ណោះដែលបណ្ដាលមកពីគ្រោះថ្នាក់នៅក្នុងកន្លែងធ្វើការ បាននៃថាជាងពីលានអ្នកផ្សេងទៀតសុទ្ធតែឆ្លັບពីព្រោះតែមានជំងឺផ្សេងផ្សេងទៅតាមប្រភេទនិងទៅតាមកលលែងធ្វើការនេះគឺជាកង្វះខាតមួយដែលมันអាចទទួលយកបានឡើយតាំងពីឆ្នាំ2003មកអង្គការពលកម្មអន្តរជាតិបានទាញសញ្ញាអាសនស្ដីអំពីគ្រោះថ្នាក់នៅកលលែងធ្វើការជារៀងរាល់ទិវាសវត្តភាពការងារពិភពលោកនេះដោយជំរុញឲ្យមានតម្រាសាយបែបសាមញ្ញគឺការចរចាសង្គមជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធ អត្រាអ្នកស្លាប់និងអ្នកឈឺប្រុសការងារបានកាន់ឡើងជាលំដាប់ព្រោះតែភាពជឿនលឿននិងលូតលាស់ខ្លាំងនៅក្នុងវិស័យឧស្សាហកម្មចំណែកឯគ្រោះថ្នាក់មិនស្លាប់នៅក្នុងកន្លែងធ្វើការវិញមានប្រមាណ7268លានករណីក្នុងមួយឆ្នាំមួយឆ្នាំខេត្តដូចនេះហើយបានជាអង្គការសុខភាពពិភពលោកនិងការិយាល័យពលកម្មអន្តរជាតិអំពាវនាវឲ្យមានការអភិវឌ្ឍនិងបណ្ដុះបណ្ដាលវប្បធម៌ការការពារសុខភាព នៅក្នុងប្រទេសជឿនលឿននិន្នាការនៃគ្រោះធនៈដល់ជីវិតក្នុងការងារបានថយចុះក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាអភិវឌ្ឍវិញនៅទ្វីបអាស៊ីនៅទ្វីបអាមេរិកឡាទីនអត្រាគ្រោះធនៈនេះបានឡើងកើនឡើងគួរឲ្យព្រួយបារម្ភគ្រោះធនៈដល់ជីវិតបានថយចុះមិននៅក្នុងບັນดาប្រទេសឧស្សាហកម្មរីចចម្រើនខ្លាំងក៏ប៉ុន្តែរោគាដែលបង្កឡើងដោយការងារការឡើង ឥតឈប់ឈរនឹងនៅគ្រប់ទឹះទីទាំងអស់ជំងឺដែលគេជួបប្រទះញឹកញាប់ជាងគេមានដូចជាជំងឺផ្លូវចិត្តជំងឺមហារីកបង្កឡើងដោយការប្រឈមមុខនឹងសារធាតុគីមីពុលជំងឺរលាកសាច់ដុំឬក៏ឆ្អឹងជំងឺផ្លូវដង្ហើមរលាកសួតខូចត្រជាកស្ទះសរសៃឈាមជំងឺឆ្លងលក្ខណៈលនឹងនៅមានជំងឺជាច្រើនផ្សេងទៀតដែលរៀបរាប់មិនអស់ លោកបេក្ខជនបណ្ឌិតអាតមរតកនៃអង្គការ Great សូមរៀបរាប់អំពីគ្រោះថ្នាក់និងជំងឺដែលគណៈកម្មការនីតិផ្នែកបានជួបប្រទះញឹកញាប់ជាងគេព្រមទាំងដំโบមានសមញ្សមញ្ដែលចាំបាច់ប្រចាំថ្ងៃដល់បុគ្គលិកគណៈកម្មការទាំងនោះគ្រាន់អាចបញ្ជាក់ករណីធ្ងន់ធ្ងរបានគឺខ្ញុំឃើញទីទូទៅជំងឺដែលពុទ្ធភ័ណ្ឌគឺជំងឺស្ពឹកប្រវៀនជំងឺវិកលចិត្តក៏ហើយនឹងមួយផ្នែកទៀតគឺជំងឺផ្នែកអឺហៅថា Mental Health ហ្នឹងគឺជំងឺអឺផ្លូវចិត្ត តែបីយើងប្រយ័ត្នប្រយែងទៅនឹងអាខ័យតងសុខធារបស់យើងដើម្បីសមអាកាសការងារនឹងគឺយើងវាទៅតាមប្រភេទនៃការងារមួយមួយរបស់កម្មគណៈរោងចក្ររបស់យើងដូច្នេះហើយអ្វីដែលគូធ្វើបាននោះគឺកម្មគណៈនឹងគូតែទទួលការបន្តបណ្ដាលឲ្យបានធ្វើទៅតាមក្នុងការងារនឹងមុននឹងគាត់ទៅពេញការងារហើយបន្តមកទៀតគាត់នឹងអនុវត្តទៅតាមចំណេះដឹងរបស់គាត់នោះថាអ្វីដែលជំនុំមានខ្ញុំគឺទីមួយនោះគឺយើងទៅតាមអំណោយស្គាល់ខ្លួនយើងមាននេះថា ពីព្រោះនិយាយតាមគោលតាមខ័ណ្ឌធ្វើការងារដោយដៃរបស់គាត់កំពកាន់សំភារៈសំណាក់ផ្សេងៗនោះគឺមានប្រហែលជាពពកទាំងការធ្វើចក្រភពគឺបំរើឲ្យគាត់តែតែមានដៃបានទៀងទាត់បានអាចអន្តរាគមន៍មកគ្រប់ចំណែកហើយហើយទីទីទៀតយើងជឿពីអុកអាហារណាដែលមានលក្ខជីវជាតិនិងមានអនាម័យដែលលូតលាស់ចំពេញរោងចក្រដូចដែលគេធ្លាប់លូតលាស់ចំពេញរោងចក្ររបស់ខ្មែរនោះគឺមានអាហារច្រើនណាស់វាតាមផ្ទោយខ្នល់ហើយមានដីហុយប្រឡាក់មានគ្រប់ត្រឹមត្រូវទៀត អាចគាត់មានមងជំនួយដូចនិយាយខាងដើមគាត់មានជំនួយច្រើនតាក់ទងលោកជំនួយស្ពះរបៀងដូចជំនួយគំរបៀងទីដើមវិស័យកសិកម្មវិញដែលស្រូបយកកម្លាំងពលកម្មបានពាក់កណ្ដាលនិងដែលជាដង្ហើមសេដ្ឋកិច្ចដ៏សំខាន់របស់ប្រទេសក្រីក្រកំពុងអភិវឌ្ឍភ្នាក់ច្រើននោះបានសម្រាប់ជីវិតមនុស្សដល់ទៅ70000អ្នកក្នុងមួយឆ្នាំមួយឆ្នាំដោយមូលហេតុពលឆ្នាំសម្រាប់សត្វល្អិតនេះគេមិនបានរាប់បញ្ចូលចំនួនអ្នកស្លាប់ដោយមូលហេតុផ្សេងទៀតនិងមិនបានគិតអំពីចំនួនអ្នក ការជំងឺរាំរៃដល់សន្តិសុខសន្តោបទៀតផងទេនោះចោះចម្ពោះអ្នកធ្វើការនៅតាមការិយាល័យនៅក្នុងទីក្រុងនៅក្នុងបន្ទប់ម៉ាស៊ីនត្រជាក់វិញតើសวัสดิภาพការងារត្រូវបានធានាដែរឬទេ มันប្រកាសទេគ្រោះថ្នាក់ភ្លាមភ្លាមឬក៏តានហន់អាចមើលមិនឃើញជារងរាល់ថ្ងៃមែនក៏ប៉ុន្តែការអង្គុយស្ងៀមមួយកន្លែងការសម្លឹងនៅកញ្ចក់អេក្រង់កុំព្យូទ័រពន្ធលឺសម្លេងសុទ្ធតែអាចបង្កគ្រោះថ្នាក់ដល់សុខភាពទាំងអស់នៅពេលអនាគតនេះដោយមិនគិតអំពីបរិយាកាសសម្ពីតការងារពីចាវ៉ៃដែលបង្កអេស្រេសយ៉ាងប្រចាំនោះឡើយ អំបញ្ញមិញលຸນនាងបានជ្រាបអំពីដំបងមានខ្លះៗជូនចំពោះកម្មកောកម្មការនីកាត់ដេហើយឆ្លៀតក្នុងឱកាសនេះនាងខ្ញុំសូមជម្រាបជូនអំពីកាយវិការត្រឹមត្រូវមួយចំនួនចំពោះអ្នកដែលធ្វើការនៅមុខកុំព្យូទ័រទីដំបងគឺការនិយាយអំពីចំហអង្គុយសូមអង្គុយឲ្យសុបនៅលើកៅអីដែលមានបងឯកឲ្យត្រង់ខ្នងចំពីមុខអេក្រង់កុំព្យូទ័រតែម្ដង ដ ாம் ដៃនិងកម្ពួនដៃត្រូវដាក់នៅលើតោកក្នុងតម្រងកែងគ្នាយ៉ាងហើយណាស់ក្នុងមុំ90ដេក្រេផ្លូវត្រូវស ندوق ឲ្យត្រង់នៅលើកៅអីហើយឲ្យកែងទៅនឹងកម្ពួនជើងជើងនោះសោតក៏ត្រូវជាន់ឲ្យផ្ទាល់ដៃឬក៏ដាក់តម្រល់ជើងដើម្បីកុំឲ្យស្លាក់ខ្យល់ចំពោះពន្លឺវិញនៅក្នុងបន្ទប់ធ្វើការត្រូវតែមានពន្លឺស្មើតោកធ្វើការត្រូវថឹតនៅចន្លោះប្រភពពន្លឺពីរក៏ប៉ុន្តែជិះវៀងកុំដាក់ពន្លឺដែលនំឲ្យចាំងភ្នែក គុំអោយមានផ្ទៃជញ្ជាំងដែលអាចចាំងឬក៏ជាពំនឺនិងសូមគុំអោយមានរើផ្លេតនៅលើកញ្ចក់ទូរទស្សន៍ឬក៏កញ្ចក់កុំព្យូទ័រដាក់រនាំងបានថ្ងៃបងអួយគឺជាករណីដែលគួរណែនាំច្បាស់បំផុតចំពោះឯបារិយាកាសវិញសីតុណ្ហភាពនៅក្នុងបន្ទប់ធ្វើការត្រូវតែមានរវាងពី22ទៅ24អង្សាហើយសំណើមពី40ទៅ60%គុំអោយមានចរន្តខ្យល់រត់ទៅរត់មកហើយសម្លេង ត្រូវតែមានទាបជាង55 desibel ចំពោះដំណាក់ទំនងកុំព្យូទ័រជាមួយនៅផ្នែកវិញត្រូវដាក់កុំព្យូទ័រកាត់កែងនឹងបង្អួចបើអាចទៅរួចត្រូវ cleat ពីបង្អួចយ៉ាងហោចណាស់1ម៉ែត្រគម្លាស់ផ្នែកនិងកែមកុំព្យូទ័រខាងលើត្រូវថឹតនៅកំពស់ស្មើគ្នាឬក៏ទាបជាងបន្តិចចំពោះនៅអ្នកតព្វ្វែនតាផ្នែកចាស់ហើយដែលត្រូវឲ្យថឹតនៅចំណាយពីគ្នាពីផ្នែកទៅនឹងកញ្ចក់ អេក្រង់កុំព្យូទ័រនោះពី50ទៅ70សង់ទីម៉ែត្រចំណ័យឯផ្ទៃអេក្រង់វិញត្រូវមានស្រមោលប្រមាណជា85%ពន្លឺពី60ទៅ70%ប្រដាប់វៃអសរត្រូវមានលក្ខណៈរៀបស្មើគ្រៀបពីកែមតុកប្រមាណពី10ទៅ20សង់ទីម៉ែត្រឯចម្រេចម៉ោលស្វិញត្រូវថិតនៅក្បែរដៃជនិតកដៃមรียมដៃត្រូវដាក់ឲ្យត្រង់ឲ្យស្មើអូសត្រង់ពីតុកទៅដល់លឿប្រដាប់វៃហើយកុំធ្វើការក្នុងស្ថានភាព កាច់កោដៃដើម្បីរក្សាភាពសុខភាពក្នុងពេលធ្វើការត្រូវអង្គុយក្នុងចំហត្រឹមត្រូវសំស្របដងខ្លួនត្រង់អវយវៈត្រូវទំនងតាមដងខ្លួននិងជិះវៀងធ្វើការណាដែលដដដដ ជួបពិ사ទឹកឲ្យបានញយៗសំអាតអេក្រង់កុំព្យូទ័រឲ្យបានញឹកញាប់និងសម្រាករាល់ពីម៉ោងម្ដងយ៉ាងតិចការប្រាស្រ័យកុំព្យូទ័រ laptop មិនមែនជាជំរើសល្អក្នុងការងារប្រចាំថ្ងៃនឹងយូរអង្វែងទេសកម្មភាពការងារមុខកុំព្យូទ័រអាចធ្វើឲ្យអ្នកមានអារម្មណ៍ឆាប់ຫນួយហត់ទាំងផ្លូវកាយទាំងផ្លូវចិត្ត មាន stress ក៏ច្រើននិងមានវិបាកឆ្អឹងខ្នងទៀតផងវិបាកទាំងអស់នេះអាចធ្ងន់ឬស្រាលក៏អាស្រ័យផងដែរទៅលើទំងន់នៃការងារសម្ពីតនៃពវេលាបរិយាកាសជុំវិញខ្លួនមានចេតនៅក្នុងកន្លែងធ្វើការទំញាក់តំនងជាមួយនឹងចៅវាយនីយលក្ខណៈ យើងអាចកាត់បន្តុយការនួយហត់របស់ភ្នែកតាមរយៈការឧស្សាហ៍ trimethyl ប្របកភ្នែកដើម្បីផ្សើមក្របភ្នែកឬក៏ក្រឡេកមើលអ្វីផ្សេងទៅឆ្ងាយគិចពីអេក្រង់ធ្វើចលនាភ្នែកដើម្បីបញ្ញាក់សាច់ដុំសូមឧស្សាហ៍នឹកឃើញច្របាច់ក្រចង្គរធ្វើចលនាសម្អាតដុំខ្នងនឹងស្មាលៀដៃពុតពនលៀសាច់ដុំ កំពួនដៃដើមដៃឬកំរៀងដៃនេះគឺជាអ្វីដែលនយោជិតគ្រប់រូបអាចធ្វើបានដោយខ្លួនឯងក្នុងពេលរងចាំការចូលរួមគិតគូពីសํานាក់ថ្នាក់ដឹកនាំជានយោជក់នៅក្នុងវិស័យសวัสดิភាពកាងារនៅក្នុងកន្លែងធ្វើការ